โอเคជួបគ្នាសាជាថ្មីនៅវីដេអូរៀនភាសាចិនងាយងាយណាហើយភាគទី3ហើយមិនមែនភាគទី1ទី2ទេទេអញ្ចឹងតើតាមមានអ្វីផ្លែសម្រាប់ភាគហ្នឹងតោះឥឡូវយើងធ្វើទាំងអស់គ្នាកុំខាត់ពេលអូខេ English learning Chinese Pinyin Part 3ការរៀនភាសាចិនអសរៈភាសាចិនវគ្គទី3ភាគទី3ណាហើយគេមុននឹងបន្តខ្ញុំសូមរំលឹកពួកយើងបន្តិចតើតើនៅអ្វីដែលពួកយើងបានរៀននៅវីដេអូទី1និងទី2អក្សរៈនឹងខ្ញុំវិញ្ញាណខ្ញុំវិញ្ញាណអក្សរៈសាជាថ្មីអញ្ចឹងពួកយើងធ្លាប់រៀនគឺប៉ផម៉ហ្វតើធើនៅលើណានេះគឺពួកយើងរៀនហើយមិនរៀនមុនអញ្ចឹងបន្តិចទៀតគឺបែបហ្នឹងគឺពួកយើងលែងមានអក្សរខ្មែរមើលអញ្ចឹងណាសំងាត់ពួកយើងយល់បានអត់ហើយស្រៈពួកយើងមាន a o e i u e នេះយូរយាច់ពេកណាលេងត្រូវមិនខុសទេណា i ពួកយើងអានថា a e i e i a o aoOOO ANAN ឬក៏ ANN អូខេឬក៏យើងអាចអានយកតម្រង់គឺ I A O ANN នេះគឺអ្វីដែលពួកយើងធ្លាប់បានរៀនគឺនៅវីដេអូទី1និងទី2តោះឥឡូវយើងបន្តអ្វីដែលពួកយើងត្រូវរៀននៅវីដេអូនេះអូខេអញ្ចឹង consonant និង vowel ម្ដងទៀតគឺព្យញ្ជនៈនិងស្រៈតោះអ្វីដែលពួកយើងត្រូវរៀនគឺចាប់បន្តពីព្យញ្ជនៈមុនគឺកើខើហើជីណាអញ្ចឹងអសរជីពួកយើងទៅជាកើខេទៅជាខើអេទៅជាហើជេទៅជាជីអញ្ចឹងពួកយើងកើខើហើជីអូខេហើយស្រាក់ពួកយើងច្រើនណាស់ឡើង3ឃើញណាអញ្ចឹងកមុនពួកយើងមានត្រឹមតែអសរអេនិងអសរអេនដែលពួកយើងអានថាអានប្រែឡើងមានខេមានជីមួយទេអញ្ចឹងពួកយើងត្រូវអានថាអានពួកយើងដឹងហើយខ្មែរយើងគឺអាកណាអេនជីខាងក្រោយខ្មែរវាស្មានអក្សរងអញ្ចឹងដូចគ្នាអញ្ចឹងវាទៅជាអានដែលពួកយើងអានថាអាននៅកើអានអូខេអញ្ចឹងក៏បានឬក៏យើងអានចូលតែម្ដងយើងអានថាអានណាតមកទៀតអងមិនគឺអានកណាអេអក្សរអ៊ីណាអក្សរអេនពួកយើងអានថាអានប៉ុន្តែឥឡូវយើងអានថាអងឬក៏អើនៅកៅអងអនៅកៅអងអ៊ីអាអ៊ីអ៊ីអសអាយគឺអ៊ីណាអ៊ីអាអ៊ីអ៊ីអើអ៊ីលើកមុនគឺអើអ៊ីអៃប៉ុន្តែឥឡូវគឺអ៊ីអើអ៊ីហើយមួយទៀតគឺអ៊ីអាអូពួកយើងអានថាយ៉ោយ៉ោយ៉ោអូខេអញ្ចឹងពួកយើងចាំប៉ុណ្ណឹងតើបានអញ្ចឹងបន្តទៀតជញ្ជក់គឺកើខើហើជីស្រៈគឺអាងអងអងអៀអ៊ីអែលអែលអូខេណាតើឥឡូវពួកយើងមើលពីរបៀបប្រកបវាគឺដូចជាវីដេអូមុនអញ្ចឹងគឺចុងក្រោយគឺខ្ញុំនឹងបញ្ជាក់ពីរបៀបប្រកបអូខេនេះ how to spell Chinese pinyin អញ្ចឹងបន្តទៀតមានកើខើហើជីហើយខាងនេះគឺអានអងអងអៀអ៊ីអែលហើយយើងចូលគ្នាទៅគឺអូខេវាទៅជាកាងកងកងកើអានកាងកើអងកងកើអងកងខាងខងខងហាងហងហងចុងអូតាមពិតជាទូទៅអត់មានចុងហ្នឹងទេ
ប៉ុន្តែបើការបង្កប់ពួកយើងអាចអានបានមែនទេចង់ជាជាជាវហើយអ្វីដែលអត់មានន័យថាវាអត់មានណាហើយវាអត់មាននៅក្នុងអក្សរចិនអធិស្ស្រ័យផងមួយនេះគឺតាមពិតមិនមែនចង់ទេខ្ញុំច្រឡំទេប៉ុន្តែបើសិនយើងអានគឺអានបានដូចគ្នាមែនទេជីអងចង់ជាជាជាវជីអែជាជីអៀជាជីអែជាវពួកយើងអានអញ្ចឹងពួកយើងបកកំអញ្ចឹងណាអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំមានតែប៉ុណ្ណឹងហើយសង្ឃឹមថាពួកយើងនឹងតាមដានបន្តទៀតដើម្បីបញ្ចប់អ្វីដែលពួកយើងត្រូវចេះតាក់ទងទៅនឹង Chinese Pinyin ហ្នឹងអញ្ចឹងរីករាយជាមួយខ្ញុំនៅវីដេអូក្រោយៗទៀតណាអរគុណច្រើន